បក្រោតឆាអោតអស់អ្នកគ្រប់គ្រងប្រមោះផ្ដុំទេសនាអ្វីដែលថ្មីអ្វីដែលអស្ចារ្យក្នុងកម្មវិធីប្រគំតន្ត្រីដែលកាលីបជាងគេ Work on go គ្រប់គ្នាប្រកាសជាចូលចិត្តពិតជាចាប់អារម្មណ៍គ្រប់បត់គ្រប់ស្ទាយគ្រប់សម្ពោធតារាចម្រៀងពិតជាខ្វែងលោកអ្នកស្រែកហ៊ោអស់ពីដួងចិត្តសប្តាហ៍នេះជួបសម្ពោធតារាចម្រៀងក្នុងដួងចិត្តនេះជួបជាមួយនឹងខ្ញុំបាទនៅ3រឹតជួបជាមួយនឹងខ្ញុំវីឌីណេតជួបជាមួយនឹងខ្ញុំរងរតនាទេសនាកំសាន្តដោយសេរីក្នុងកម្មវិធីប្រគំតន្ត្រីប្រចាំសប្តាហ៍ Work on go រៀងរាល់ថ្ងៃសុខចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8យប់នៅក្នុងទីក្រុងទូរទស្សន៍ហងមាស HD TV ប្រេកអែងកាន់តែពិសេសក៏មានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ហងមាស HD TV ផងដែរ Work on go អង្គជួយដាក់មុខជាពិសេសដោយនៅ Manchester City ព្រមជានិច្ចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រីញ៉ាំ Work